អើបន្តនេះថ្មទូព្រះនាមយន្តរតនសិទ្ធិវីសូមនមស្ការព្រះអង្គនេះចំណេញដែលញោមប្រុសតែព្រះអង្គមួយទៀតសឿនហើយមានជាប់រមួយសូមអរគុណបានទីអស់ឥឡូវសូមគួរពេលនេះទេដល់ព្រះអង្គនេះចំណេញថ្លែងការជាមួយញោមប្រុសគណៈសអរ អូឥឡូវញោមមកភាសាមុនអញនិយាយប៉នាំយកអីខ្លះ ប មក ងនាំនេះបាននាំបានហើយថវិកាប្រគេនលោកតខ្លួន3អង្គ បង ហើយនឹង3អង្គនោះម្នាក់មួយអង្គ50ដុល្លារ អូអាចច្រើនយឺតយកយកដៃអបអសាទៅមួយមិនធម្មតាអត់លេងលេងទៅមើលទៅច្រើនណាស់ ខ្ញុំជាអ្នកឡាយុធម៌ខ្ញុំ ខ្ញុំប្រុសប្រឈមទៅមកប្រឈមទៅ អ្នក អ្នក ពិការអញ្ចឹងគ្នារកគ្រោះមកដល់ទីវត្តហើយរឿងអីត្រូវបដិញចេញអត់ត្រូវទទួលអញ្ចឹងថវិកាអ្នកមានឧបត្ថម្ភអ្នកជំនួយនោះថយជួយបន្តបន្តគាត់ថាមិនទាន់មកដល់ណាមានពេលរវល់ពេក ហ្នឹងលោកតាក់ទងមកដើមដើម ណា កុំ ឥឡូវ បានលោក គឺបច្ច័យព្រះអង្គ អូ សាធុអូបង មានបច្ច័យ អូសា នេះទុកឲ្យ អូ អូអង្គហ្នឹងឲ្យសឿនហើយសឿនហើយជាមួយគ្នាសិនតែសូមបងនេះចំណេញថ្លែងការ អូអញ្ចឹងអាសាធុសាធុល្ងាចថ្ងៃទី13ត្រូវជាថ្ងៃសៅរ៍អាខែកញ្ញាឆ្នាំ2014លោកអាប្រធានាធិបតីមហាសេដ្ឋីឈ្មោះអីដែរលោក ណាទីមច័ន្ទ ហ៎ ទីមច័ន្ទ លោកអាមហាសេដ្ឋីស៊ីមច័ន្ទក៏មាននៅទឹកចិត្តសប្បុរសធម៌បាននាំយកមកនៅអង្គ50គីឡូជូនញាតិមិត្តពិតបរិស័ទជាជនរងគ្រោះមកពីស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យហើយក៏បាននាំយកមកនៅថវិកាផ្ដល់ខ្លួនចំនួន150ដុល្លារ50ដុល្លារប្រគេនដល់ព្រះអង្គលីចាន់ណេនដើម្បីធ្វើបេសកកម្មរំដោះជាតិឲ្យជាតិរបស់យើងបានខ្ពង់ខ្ពស់ថ្គុំថ្កើងរុងរឿងតនសម័យស៊ីវិល័យហើយ50ដុល្លារប្រគេនព្រះអង្គយន្តរតនសធាវីនឹងដើម្បីឲ្យព្រះអង្គធ្វើបេសកកម្មយ៉ាងណាឲ្យបានទេសចរមកលេងស្រុកខ្មែរឲ្យបាន50លាននាក់យួនមក10លានថៃមក10លានចិនមក10លានឥណ្ឌាមក10លានសហគមន៍អឺរ៉ុបមក10លានបាន50លានហើយ50ដុល្លារទៀតប្រគេនព្រះអង្គសើងហាយធ្វើយ៉ាងណាឲ្យបងប្អូនកម្មករកម្មការិនីនឹងឲ្យមានប្រាក់ខែពីតុំ2000 2000ដុល្លារហើយមានឡានជីម្នាក់មួយប្តីឡានមួយប្រពន្ធឡានមួយហើយយើងទាំង3ព្រះអង្គក៏ដូចជាញាតិមិត្តពិតបរិស័ទនឹងចូលរួមដើម្បីហៅថារំដោះជាតិរបស់យើងទាំងអស់គ្នាទី1យើងនឹងเตรียមទាដីធ្លីឲ្យញាតិញោមឲ្យបានប្លង់កម្មសិទ្ធិដីហើយយើងនឹងរកមានទឹកធ្វើស្រែចម្ការមានទីផ្សារជូនញាតិញោមទៀតមិនមែនទុំតែមានដីទេមានដីហៅថាយើងមិនមែនចន្លេនទេណាចន្លេនស៊ីដីយើងជាមនុស្សត្រូវមានទឹកធ្វើស្រែចម្ការមានទីផ្សារថ្ងៃក្រោយញាតិញោមមានដីធ្វើស្រែចម្ការមានទីផ្សារត្រឹមត្រូវញាតិញោមខ្លាយទៅជាមហាសេដ្ឋីទាំងអស់គ្នាណាពីព្រោះអីហៅថាកន្លែងអ្នកចម្ការនៅប្រទេសបារាំងអាមេរិកកាំងអង់គ្លេសកាណាដាអូស្ត្រាលីជប៉ុនគេសិតតែមហាសេដ្ឋីហើយចុះបញ្ចប់នេះក៏សូមប្រសិទ្ធិពរជ័យមង្គលបលសុខដល់ក្រុមគ្រួសារលោកស្អីគេ ទីមច័ន្ទ ស៊ីមចាន់ ស៊ីមចាន់ ស៊ីមចាន់ជាមួយនឹងកូនចៅញាតិមិត្តប្រុសស្រីផងហើយជ្រាបនៅក្នុងឱកាសបិណ្ឌប្រជុំនេះក៏សូមឧទ្ទិសកុសលនៅអំពើល្អរបស់លោកដែលបាននាំយកមកនៅអង្គមួយបាវ50គីឡូនាំនៅថវិកា150ដុល្លារមួយអង្គ50ដុល្លារហេតុដូច្នេះហើយក៏សូមឧទ្ទិសកុសលទាំងអស់នេះជូនទៅដល់វីរៈបុរសវីរៈសាមណៈវីរៈនារីវីរៈមហាក្សត្រដែលបានកសាងប្រាសាទអង្គរវត្តគ្រប់ចំណន់ហើយវីរៈបុរសដែលបានទៀមទាប្រាក់ខែនៅផ្លូវវែងស្រេងផងហើយសូមឧទ្ទិសកុសលជូនទៅដល់បព្វការីជនរបស់លោកស៊ីមច័ន្ទមានមេត្តាបៃតាគ្រូបជាយាចាញាតិកាទាំង7សន្តានព្រមទាំងពពួកញាតិដែលលោកធ្លាប់បានស្គាល់ធ្លាប់បានរាប់អានញាតិមិត្តនៅក្នុងវិវត្តសង្សាររបស់លោកស៊ីមច័ន្ទផងហើយស្គាល់សូមអោយលោករួចផុតចាកទុក្ខសុខកាយសប្បាយចិត្តរស់ស៊ីមានបានសុខរមរមនាសុភមង្គលផងលោកស៊ីមច័ន្ទណាពោហើយសូមអ អ រគុណ រគុណខ្ញុំស៊ីមចាន់ដែលមានសទ្ធាជ្រះថ្លាការពិតព្រះអង្គនេះចំណេញទេទូរស័ព្ទតាំងពីឆ្ងាយយោកណាទៅប្រឡងបន្តិចនៅមហាវិទ្យាល័យហ្នឹងគឺត្រេកអរណាស់សម្ដានជាប់អាសនានចិត្តរបស់គាត់គាត់ពេញចិត្តតែព្រះអង្គនេះចំណេញព្រះអង្គសង្ហៃព្រះអង្គចិនរតនសុធីវីទៅព្រះអង្គសម្បូរព្រះអង្គផ្សេងផ្សេងហ្នឹងចេញមុខតវ៉ាជាប្រវត្តិរងគ្រោះដីធ្លីហើយញាតិញោមថ្ងៃនេះមានលៀបទៀតមកអូស្ត្រាលីមិនទាន់ប្រាប់ទេលៀបហ្នឹងទៅបើកហើយហើយប៉ុន្តែនៅកប៉ៅប៉ុន្តែឥឡូវនិយាយពីញោមស៊ីមចាន់សិនគាត់មានសទ្ធាបានមកកមកបេទឹកចិត្តគាត់តែប្រគេនបច្ច័យព្រះសង្ឃស្នេហាជាតិគឺសូមអរគុណដល់លោកអាជាតិណាណាមានបញ្ហាសូមអរគុណលោកណាបាទបងតែសូមញោមថ្លែងការបន្តិចទៅពលអង្គហ្នឹងឲ្យមកឲ្យញោមថ្លែងការណាបាទ។